ស្រីនាងចុងជាទីមិត្តរីតាមរយាតំប៉ហ្វេសប៊ុកនាថ្ងៃទី16ខែមិថុនាឆ្នាំ2022លោកខៀវកញ្ញារតនរដ្ឋមន្ត្រីក្រសួងបរិមានបានចោទសួរអ្នកប្រតិកម្មរឿងតឡាកាកាត់តោះកញ្ញាសេងធីរីពីការអនុវត្តស្ដង់ដាសេរីភាពនីកាបញ្ចេញមតិ រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកខៀវក ਾਇ រិតបានចោទជាសម្នួរការអនុវត្តស្តង់ដាសេរីភាពនៃការបញ្ចេញមតិទៅកាន់បੰដាប្រទេសនិងអង្គការសិទ្ធិមនុស្សដែលបានប្រតិកម្មរឿងតឡាកាកម្ពុជាកាត់ទោសកញ្ញាសេងធីរីខ្មែរមានសញ្ជាតិអាមេរិកឲ្យជាប់ពន្ធនាគារកាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2022កន្លងទៅកញ្ញាសេងធីរីត្រូវបានចៅក្រមសាលាដំបងរដ្ឋាភិបាលភ្នំពេញសម្រេចបដិសេធតោដាក់ពន្ធនាគាររយៈពេល6ឆ្នាំពីបទលួមកំណត់ក្បត់និងញុះញង់បង្កឲ្យមានភាពវឹកវរធនធាន ដល់សន្តិសុខសង្គមការចាប់ប្រកាសនេះកើតមានឡើងបន្ទាប់ពីតុលាការបាររឃើញថាកញ្ញាសេងធីរីជាប់ពាក្យបណ្ដឹងការពន្ធពងផ្ដួរំលងរាជរដ្ឋាភិបាលតាមរយៈផែនការ9វិច្ឆិការៀបចំដោយតនដិតសំរៀងស៊ីមេចលនាឧទ្ទិមក្រៅច្បាប់ក្រៅសាក្រមរបស់តុលាការរដ្ឋាភិបាលរិទ្ធនីភ្នំពេញចេញមិនបានប៉ុន្មានម៉ោងផងគេឃើញស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាបង្ហាញការប្រតិកម្មមុនគេបន្ទាប់មកបੰដាប្រទេសលោកខាងលិចនិងអង្គការសិទ្ធិមនុស្សមួយចំនួនក៏បានចេញមកប្រតិកម្មជាបន្តបន្ទាប់ បករបស់ខ្លួននាព្រឹកថ្ងៃទី16ខែមិថុនាឆ្នាំ2022លោករដ្ឋមន្ត្រីกระทรวงព័ត៌មានហាក់មិនមានអវ័យចម្លែកចិត្តនោះឡើយចំពោះការប្រតិកម្មទាំងនេះព្រោះជាការប្រតិកម្មដោយដែលលោកបានកត់ទុកជាមុនដោយបាននិយាយពីមុនអញ្ចឹងក្រំតែតលាការកម្ពុជាកាត់តូចខ្លួនអញ្ចឹងគេភ្លៀមលោកចរ្មោះស្រួយអង្គការចរ្មោះស្រួយនិងអង្គការស៊ីលួយ២ចរ្មោះស្រួយស្រ័យខ្ទោខ្ទៀពីរឿងសេរីភាពនៃការបញ្ចេញមតិនេះជាការគូសរំលេចរបស់លោករដ្ឋមន្ត្រីกระทรวงព័ត៌មានតបនឹងប្រតិកម្មរបស់ក្រុម តែតាំងខ្លួនជាប يدا ប្រជាធិបតេយ្យគ្រប់ស្រីភៀមនៃកាបញ្ជាមកតេនេះលោករដ្ឋមន្ត្រីក្រសួងបរិមានបានឆ្លៀតរំលឹកពីសមណួររបស់លោកដែលបានចោទសួរទៅប្រទេសទាំងអស់នោះជំនាញកាអនុវត្តវិធានការរបស់ពួកគេលើបណ្ដាញផ្សព្វផ្សាយរបស់ប្រទេសរុស្ស៊ីក្រោយកើតមានសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនលោករដ្ឋមន្ត្រីបានរំលឹកដូចនេះតែពូគាត់ធ្វើមិនដឹងពីសមណួរដែលខ្ញុំសួរការពីជាង90ថ្ងៃមុនថាហើយអ្វីគាត់បិទរុស្ស៊ីទូ ਡੇ ស្ពូនិកនិងដាក់សារประเมินលឺរកកាផ្សាយនេះនេះរបស់រុស្ស មានសង្គ្រាមរុស្ស៊ីអ៊ុយក្រែនមកពាក់ព័ន្ធសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែននេះលោករដ្ឋមន្ត្រីខៀវកាយរ៉ាត់បានលើកឡើងថាកម្ពុជាប្រឆាំងការវិលរបស់រុស្ស៊ីទៅលើអ៊ុយក្រែនឆលលើកូកាដែលសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានលើកឡើងគឺកម្ពុជាប្រឆាំងរាល់ការកំរាមប្រើកម្លាំងនិងការប្រើកម្លាំងក្នុងរាល់ដំណោះស្រាយរវាងប្រទេសមួយនិងប្រទេសមួយដែលមើលឃើញពីការអនុវត្តដោយលំអៀងពាក់ព័ន្ធសេរីភាពនៃការបញ្ជាមកទេដោយអាមេរិកនិងប្រទេសលោកខាងលិចព្រមទាំងអង្គការសិទ្ធិមនុស្សមួយចំនួនទាំងទីញរត់មកនេះ លោកខៀវកានិរិទ្ធបានលើកជាសំណួរថា តើពួកគេប្រាជ្ញចិនចិនតែមួយក្នុងរឿងសេរីភាពនៃការបង្ជិញមតិនេះឬយ៉ាងណាពពន់ការអនុវត្តសិទ្ធិសេរីភាពនៃការបង្ជិញមតិពីស្មន្ទីរសារព័ត៌មានអាមេរិកក៏ដោយជាប្រទេសលោកខាងលិចនិងអង្គការសិទ្ធិមនុស្សនេះតែងមានដាក់ជាចម្ងល់ឬស្តង់ដារនៃការអនុវត្តរបស់ពួកគេចម្ងល់ត្រង់ថានៅពេលសមាគមរបស់ពួកគេអនុវត្តវិធីនានាច្បាប់ក្នុងប្រទេសខ្លួនឬបំពេញដល់ប្រទេសដទៃពួកគេមិនដែររំលឹកដល់គោលការណ៍សេរីភាពបង្ជិញមតិឬគោលការណ៍សិទ្ធិមនុស្សនោះឡើយផ្ទុយទៅវិញក្រុមនេះតែងដើរវាយតរាក ដាប្រតិភ្នាដែរមិនដាតាមពួកគេតាមរយៈកាយវិការទាំងនេះនាំឲ្យមានការមើលឃើញថារងវិយតម្លៃលឿសេរីភាពបញ្ចេញមតិរបស់ពួកគេមិនមានស្តង់ដែលជាសកលនោះឡើយ